ហើយដល់វិនិច្ឆ័យទី 3 គឺថានិយាយច្រើនមួយដេកច្រើនមួយ
hai khil muay hai nang khang ting tuol chamdai nya ka pakiriya oy ke khoeng a nang chi hai nomoy vinih dae pi pro pel velia ve ot rong cham jeung hai ta jeung khchel tamae tmoak tamae tmoak ti bomphot khat khok ka ngia ay ko mban rian sot ko mban ban cheh hai nyei chran peik ko men toh pi pro mot a deik chran peik nang ko bo men toh pi pro tha jeung ve ot ban bompeing kach ka ngia yut yak ay sop baep yang ban ye tha nyei chran muay deik chran muay hai nang khchel che oh hai khang ay ting tuol chap samdai nya ka pakiriya chanh mok khang krau peik a nang chi hai nom oy vinih ti 3 po ai chamnai vinih ti 4 ku samdau te leu manuh dael miền trọp thôn thiên hai cứ mình ban trên trăm mét đá bay đá để quạt chạy chơi riết lẽ bằng mét đá bay đá cháo là nâng chỉ vì niềm mồi đen nẹt sọc nẹt phun kinh lên rọp an dương sớm bay từ mật phẹt có kinh lên miền chìm nưa là dương cái thà sớm bay thầm mẹ ở với ọt chậm bóng từng rọp an tiệt nó mà lo hỡi đó là dương miền con miền trái là mõm con nâng phơi bạp dương bình hành hỏi tài táo cứ vì niềm tì buồn ai vì niềm tì prám cứ sớm đau từ lên nẹt phun nẹt bao phun xà mạn phìm phun bị khâu song phun nẹt che nẹt đằng nẹt miền con thon nẹt dây bịa cái lấy cái lót bao prá yu yu mà nuôi nâng tên này dây bịa trăm trâu tiên trong tờ kia có cái lèn chừa bắt tầm nốt tốc chất sân bay kê trong rô tây phần riêng vô tất đất non thôi nó có cái lèn miền chùm nữa đây đào xa tại dương bùa bịa của họ anh ấy kì hạ tha vì nít thì tám cứ đào xa dương bùa bịa của họ chùm bùa nẹ miền con thôn nẹ miền xa lấy cho đàm chẳng tờ hay mùi tiết vì nít thì phần mối cứ xâm đào từ lưu nẹ sọc nẹ phùm dương nâng nè nà mà nẹ đài miền trọp xâm bát lang liếp lang vô lang xã hói thua rất bìa luôn ấy nhưng lang khlang mơ nghe nẹ đồ tây kì hạ dương hạ thả vài rực vài pia mưa nghe nẹ đồ tây thạc luôn ai nâng hư ha hòm han tư mưa nghe kê nẹ cro thao tiếp tì bầm phót nẹ chung bình nâng khai thì chia sẻ trao dương à thằng ngó dương đây nơi lên sọc lên thua miền phây à son on cro có kê lên chuối kê lên thè xa kê lên ca pia dương mà là hói mà nụ dương tốt bây giang na có đó dương trao tầm miền chuốc ốc bạch tà vệ hát thằng ngày nà mùi mình khán đó là dương mình bàn thua kê thật lành cho chất à nâng bồ ràn kê thà ấy ពឹងសម្បានណាអ្នកប្រាជ្ញភាសាខ្លៅដោយសំពើពឹងសម្បានហ្នឹងអញ្ចឹងធ្វើឲ្យយើងការវិនិច្ឆ័យមួយដែរហើយវិនិច្ឆ័យទី7គឺថាវិនិច្ឆ័យទី7មិញហ្នឹងហើយប៉ុន្តែសូមអធិស្ឋានវិនិច្ឆ័យទី6មួយទៀតគឺបានរបស់ឆ្ងាញ់ហើយលាក់ប៉វិនិច្ឆ័យទី6ហ្នឹងសូមអធិស្ឋានបានរបស់ឆ្ងាញ់ហូបតែម្នាក់ឯងហើយមិនគិតចេះចែករំលែកអត់ចេះចែករំលែកដល់អ្នកកំសត់អត់ឃ្លានអ្នកក្រីក្រពុំផងរបងជាមួយជាវិនិច្
បានត្រីកត្របមួយហូបអស់តឯងអត់ចែកកូនឈ្នួលដល់ពេលមានភ័យអសន្នក្បៃប្រៃដេញកូនឈ្នួលវាមិនជួយវារត់យករួយខ្លួនដែរអានឹងវានេះមួយដែរនឹងទី 6 ឯទី 7 វិនិច្ឆ័យដោយសារខ្លួនយើងនឹងទៅប្រព្រឹត្តនៅល្បែងបីប្រការល្បែងស្រីល្បែងស្រាល្បែងពាលៀបភ្នាល់គ្នាល្បែងទាំងនឹងឯងវាមានឈ្នះវាមានចាញ់អញ្ចឹងយកជាការជាមុខលបអោយវារីចម្រើនបានទេទីបំផុតវិនិច្ឆ័យហើយអស់ទ្រព្យសម្បត្តិខ្លួនជាពាក់គេកើតទៅជាខ្វះខាតទៅលួចទៅឆក់ប្លន់ទៅជារឿងវែងឆ្ងាយដូច្នេះអាល្បែងទាំងបីនឹងជាហេតុនាំឲ្យវិនិច្ឆ័យជាពិសេសរឿងស្រីរឿងស្រារឿងល្បែងនឹងយើងដឹងស្រាប់ជាហេ
ហើយនឹងខឹងទិញទួចចំដែងអាកប្បកិរិយាឲ្យគេឃើញអានឹងជាហេតុនាំឲ្យត្រង់នឹងប្តីប្រពន្ធខ្លួនទៅលួចមានប្តីប្រពន្ធដតីត្រុសនឹងកូនប្រពន្ធអ្នកដតីអានឹងបង្កហេតុវិនាសខ្លួនឯងទី 9 ដែរឯវិនាសទី 10 គឺខ្លួនចាស់ពេកយកអ្នកក្មេងមកធ្វើជាប្តីខ្លួនចាស់ពេកយកអ្នកក្មេងមកធ្វើជាប្រពន្ធលទ្ធផលច្រើនតែវិនាសដែរឯចំណែកខាងទី
ជាអ្នកបួសផងដែរហើយក៏ជាអ្នកមានជំនឿទៅលើពុទ្ធសាសនាមួយរូបផងដែរក៏សូមមានមតិយោបល់ជាការរំលឹកឬក៏ផ្ដែផ្ដាំដល់បងប្អូនកូនចៅជំនាន់ក្រោយឲ្យបានជ្រាបថាមនុស្សយើងពាក្យថាមនុស្សមួយម៉ាត់អាក្រក់ក៏មនុស្សល្អក៏មនុស្សអាត្រឹមត្រូវក៏មនុស្សអាខលខូចក៏មនុស្សអាប្របាក់ប្រើក៏មនុស្សអាស្រួលប្រើក៏មនុស្ស យើងរស់នៅក្នុងសង្គមមនុស្សយើងជួបប្រទះសពបែបយ៉ាងហេតុភេទសពបែបយ៉ាងបានជានៅក្នុងប្រទេសមួយមួយមានច្បាប់គ្រប់គ្រងទោះបីមានច្បាប់ហើយក៏ដោយក៏អ្នកដែលប្រព្រឹត្តល្មើសខុសច្បាប់ក៏តែងតែមានហើយយើងចេះតែព្យាយាមដាក់ទោសទណ្ឌចំពោះអ្នកប្រព្រឹត្តល្មើសហើយអប់រំអ្នកមិនទាន់ប្រព្រឹត្តខុសដូច្នេះក្នុងសាសនាក៏មានក្នុងសាសនាមានច្បាប់មានធម៌មានវិន័យមែនប៉ុន្តែមនុស្សក៏នៅតែមានអ្នកបួសក្តីអ្នកជឿសាសនានឹងក
ដែលយើងសុំនិយាយតែមួយជ្រុងទេសុំលើកតែមួយជ្រុងគឺផ្នែកខាងសាសនាមកនិយាយរឿងដទៃទៀតវាមិនមែនជាទូនីតិត្រូវនឹងលើកឡើងយើងសុំលើកខាងផ្នែកសាសនាវិញ វប្បធម៌រលត់ជាតិរលីមាននៃថានៅលើពិភពលោកយើងនេះប្រទេសណាក៏គេមានប្រពៃណីគេមានវប្បធម៌គេមានសាសនាគេគេសម្គាល់ជាតិសាសន៍មួយបានដោយសារមានរបស់ទាំងនឹងឧបមាដូចយើងទៅប្រទេសអូស្ត្រាលីអាមេរិកបារាំងអីចឹងយើងឃើញជនជាតិចម្រុះហើយឃើញជនជាតិនេះជនជាតិនោះចម្រុះប៉ុន្តែយើងស្គាល់ថានេះជាចិននេះជាខ្មែរនេះជាចាមចឹងបានដោយសារវប្បធម៌ជាតិពន្ធុវិជា ដោយសារប្រពៃណីជំនឿសាសនាភាសាអតសញ្ញាណរបស់គេមានសម្លៀកបំពាក់ជាដើមគេសម្គាល់ជាតិសាសអញ្ចឹងមានន័យថាអាជាតិវប្បធម៌ប្រពៃណីទាំងអស់ហ្នឹងវាធ្វើឲ្យជាតិគេរស់អូនេះជាតិឥណ្ឌូនេស៊ីតាអូនេះជាតិចិនតាប្រទេសរីចម្រើនប្រប៉ុណ្ណាក៏គេមិនដែលលះបង់វប្បធម៌គេចោលដែរផ្ទុយទៅវិញបើសិនជាយើងបំបត្តិវប្បធម៌យើងចោលបំបត្តិប្រពៃណីទំនៀមទម្លាប់យើងចោលមានតែមនុស្សឲ្យជាងោប៉ុន្តែវាមិនដឹងថាមនុស្សនឹ
ជំនឿសាសនាឲ្យយើងមានសិទ្ធិគោរពជំនឿសាសនាយើងបានដែរហើយម្យ៉ាងទៀតនៅប្រទេសកម្ពុជាយើងរដ្ឋធម្មនុញ្ញបានក្តោបក្តាប់ទទួលយកជំនឿសាសនាឲ្យយើងមានសិទ្ធិគោរពជំនឿសាសនាយើងបានដែរហើយអញ្ចឹងរដ្ឋធម្មនុញ្ញយើងឃុំក្រងឲ្យយើងនាំគ្នាថែរក្សាប្រពៃណីជំនឿសាសនាវប្បធម៌របស់យើងទៅយើងក៏មកលះបង់ចោលហើយបើសិនជាពេលតទៅមុខពេលក្រោយទៀតរដ្ឋធម្មនុញ្ញគេនឹងមានការផ្លាស់ប្ដូរយ៉ាងណាអានឹងស
ហើយសម័យវិទ្យាសាស្ត្ររីចម្រើនប៉ុណ្ណាដល់យើងដឹកនាំយកវប្បធម៌យើងទៅជាមួយនឹងវិទ្យាសាស្ត្រអញ្ចឹងដែរយើងនាំគ្នាថែរក្សាបន់ភ្ជុំបន់ចូលឆ្នាំបន់កឋិនបន់អីយ៉ាងណាជាប្រពៃណីដូនតាជាវប្បធម៌មកដល់ហើយយើងនាំគ្នាថែរក្សាការពារឡើងក៏ទោះបីយើងត្រូវចំណាយលុយកាក់ប្រាក់កាក់ខ្លះក៏ដោយពីព្រោះសម័យយើងមិនធ្វើបន់នឹងការចំណាយក៏វានៅតែមានដែរហើយម្យ៉ាងទៀតការចំណាយលុយកាក់ថវិកាទាំងអស់នឹង
ហើយនឹងខឹងតិចតួចចំដែងអាកប្បកិរិយាឲ្យគេឃើញអានឹងជាហេតុនាំឲ្យសេដ្ឋកិច្ចកាន់តែដើរនៅលក់ទំនិញក៏កាន់តែដាច់ដែរអញ្ចឹងហើយកម្មវិធីទាំងអស់ហ្នឹងគឺជាវប្បធម៌ដែលយើងត្រូវតែថែរក្សានេះដើម្បីឲ្យជាតិយើងរស់សូមឲ្យកូនខ្មែរទាំងអស់បើយើងពិតជាស្រឡាញ់ជាតិចង់ជួយជាតិក៏ដូចជាប្រសាសន៍ញោមញាតិបានលឺស្រាប់ហើយប្រសាសន៍របស់ប្រទេសជាតិចាស់ទុំថ្នាក់ដឹកនាំ
តែលើកឡើងថាប្រទេសជាតិគ្រប់សម័យកាលត្រូវតែមានសាសនាហើយបើសម័យកាលណាមួយអត់សាសនាដូចក្នុងរបបមុននៃយើងឃើញយ៉ាងណាតែអត់សាសនាឡើងមានជំនឿវាទៅជារឿងកាប់ចាក់សម្លាប់គ្នាឥតប្រណីដូច្នេះយើងត្រូវថែរក្សាជំនឿប្រពៃណីរបស់យើងទាំងអស់និងឡើងវិញកុំឲ្យបាត់បង់ទៅហើយមួយវិញទៀតសោតរបស់ទាំងប្រមួយយ៉ាង ពុទ្ធសាសនាគឺពុទ្ធសាសនាឋានទីកន្លែងសម្រាប់សាសនាពុទ្ធសាសនាវត្ថុវត្ថុជាគ្រឿងសម្គាល់សាសនាពុទ្ធសាសនាបុគ្គលបុគ្គលទាំងអស់អ្នកជឿនិងឯងពុទ្ធសាសនាបប្រតិបត្តិគឺការនាំគ្នាប្រតិបត្តិពុទ្ធសាសនាធម៌គឺអាវត្តរបស់ព្រះអង្គនាំគ្នារៀនសិក្សាពុទ្ធសាសនាវិធីគឺថែរក្សាវិធីរបស់សាសនាទើបឲ្យសាសនានឹងឋិតថេរជាកាលអញ្ចឹងទៅដែរប៉ុហើយ នេះដើម្បីជួយដល់ជាតិជួយដល់សាសនានិងការស្រឡាញ់រាប់អានព្រលឹងមេត្តាបៃតាដូនតាយើងផងនោះយើងសូមរំលឹកទៅថាបើសិនជានិយាយទៅតាមធម៌វិញណាកើតចាស់ឈឺស្លាប់គឺមានពិតប្រកបដូច្នេះរឿងធម៌នេះតើមានឬមិនមានលើលោកនេះបើយើងពិចារណាហើយយើងយកហេតុផលជាក់ស្ដែងមកគឺមានពិតប្រកបគឺកើតចាស់ឈឺស្លាប់គឺជារឿងពិតកើតចាស់ឈឺស្លាប់គឺមានពិតប្រកបដូច្នេះអ្នកមានក៏ស្លាប់អ្នកក្រក៏ស្លាប់ចុះរបស់ របស់អ្វីដែលមិនស្លាប់គឺអំពើល្អសេចក្តីល្អដែលយើងបានសាងជាប្រយោជន៍សម្រាប់មនុស្សជាតិសម្រាប់សាសនាសម្រាប់ប្រទេសយើងកូនចៅជំនាន់ក្រោយដូចជាការកសាងសមិទ្ធិផ្សេងៗជាអំពើល្អទាំងនឹងហើយអត់ពីយើងទៅរបស់នឹងនៅរស់នៅថិតថេរឈ្មោះយើងនៅតែគេថែរក្សាទុកជារបស់ដែលមិនស្លាប់ទោះបីអ្នកមានក៏ស្លាប់អ្នកក្រក៏ស្លាប់មិនដឹងថាស្លាប់ពេលណាម្ល៉េះហើយមុននឹងស្លាប់ទៅខំនាំគ្នាកសាងសេចក្តីល្អឲ្យបានច្រើន ដើម្បីជាប្រយោជន៍ដល់គ្នានឹងគ្នាជួយដល់បងប្អូនកូនចៅជួយដល់សាសនានិងជាទ្រព្យមរតកសម្រាប់កូនចៅជំនាន់ក្រោយផងដែរហើយក៏សូមផ្ដាំផ្ញើដល់ពុទ្ធបរិស័ទទាំងអស់ដែលបានកើតមកជាមនុស្សក្នុងបច្ចុប្បន្ននេះយើងកុំបំភ្លេចចោលប្រពៃណីទំនៀមទម្លាប់អីនាំគ្នាថែរក្សានាំគ្នាការពារគឺជាពិសេស កុំបំភ្លេចគុណមេត្តាបិតាខែចូលឆ្នាំខែភ្ជុំបិណ្ឌឆ្លៀតពេលឱកាសរដ្ឋធម្មនុញ្ញគេក៏ឲ្យយើងឈប់សម្រាកដើម្បីមានឱកាសទៅបន់ទានដែរអញ្ចឹងហើយមិនមែនឈប់សម្រាកដើម្បីដើរលេងទេគឺឈប់សម្រាកទៅបន់ទានអ្នកនៅឆ្ងាយឆ្ងាយក៏បីទិញយករបស់របរមានបង្អែមផ្លែឈើនំចំណីថ្វាយបង្គំជូនមេត្តាបិតាដែលនៅរស់រានមានជីវិតផងគាត់នឹងឲ្យពរយើងឲ្យបានសុខចម្រើនជាប្រពៃណីខ្មែរហើយចំពោះមេត្តាបិតាដែលស្លាប់បា
ថាធម្មនុញ្ញឲ្យយើងឈប់សម្រាកនេះបែរទៅជាទៅដើរទៅលេងអត់បានធ្វើអំពើល្អអំពើបុណ្យនោះក៏វាមិនកើតដែរហើយម្យ៉ាងទៀតបើសិនជាយើងទៅដើរលេងឬក៏ធ្វើដំណើរទៅបុណ្យទានទីណាយើងក៏បីចេះមានការយោគយល់ខ្ពស់ជាពិសេសផ្នែកខាងចរាចរណ៍ក៏គឺថាគោរពច្បាប់ចរាចរណ៍ជិះត្រូវថែរក្សាទំនៀមទម្លាប់ភាពយោគយល់ខ្ពស់និងគោរពច្បាប់ហើយមាន ដោយសារបាត់បង់ដោយសារកើតមានបញ្ហាយ៉ាងនេះយ៉ាងនោះមួយឡើយដូច្នេះសូមជូនពរជូនជ័យដល់បងប្អូនប្រជាជនកម្ពុជាទាំងអស់ឲ្យបានឈប់សម្រាកក្នុងកម្មវិធីបុណ្យទាននេះឲ្យបាននៅសេចក្តីសុខចម្រុងចម្រើនក្នុងការធ្វើដំណើរហើយជាទីចង់បញ្ចប់នេះបុណ្យកុសលដែលកើតឡើងពីការថ្លាថ្លែងសម្ដែងលើកឡើងតាំងពីដើមទីមករហូតក៏សូមប្រគេនថ្វាយដល់សម្ដេចព្រះគ្គមហាសង្ឃរាជទាំងពីគណៈសម្ដេចព្រះមហាសមេធាធិបតីព្រះសង្ឃនយុន